ហ្គេមនេះគឺថាពិសេសខ្លាំងមែនតើគ្នាយើងព្រោះអីគឺខ្ញុំនៅសល់តែមួយផ្កាយទៀតគឺខ្ញុំឡើង glory គេឲ្យគ្នាយើង អើល្អអញរស់ហ្នឹង ឥឡូវគឺថាយើងកាត់មកដល់វគ្គកន្លែង Ban Hero ហ្មងឃើញថាខាង enemy គឺមានការឌឺដងខ្លាំងមែនតើ show skin show អីណាអញ្ចឹងណាហើយខ្ញុំក៏បាន show skin ទៅវិញហើយ Fanny ខាងខ្ញុំក៏សុំចូល TikTok អីអញ្ចឹងណាOK ឥឡូវយើងចូលមកដល់ក្នុង game ដោយសារតែយើងរៀងអភិជនដែរឥឡូវយើងចុចនេះទៀតចុចឲ្យវាចេញអភិជននេះហ៎អីមិនអញ្ចឹងអត់ចេញអញ្ចឹងដោយសារតែមិញហ្នឹងចុចអត់ចេញឥឡូវយើងចុចម្ដងទៀតអាយ៉ាគឺថា Mega Collector រៀងអភិជននេះអញ្ចឹងដែរណាគ្នាយើងដោយសារតែយើងគឺជាដៃ EXP ដែលល្អគ្នាយើងអញ្ចឹងហើយយើងអត់តន់ទៅ lane ភ្លាមទេគឺយើងមកជួយវាយ buff ជួយវាយអី hyper យើងសិននេះអញ្ចឹងណាបន្ទាប់ពីហ្នឹងទៅចាំយើងទៅ clear lane ទៅអីទៅយក level យកអីទៅអញ្ចឹងណាកុំឲ្យខាង enemy គេអាចមកកោ buff កោអីបានហេប៉ុន្តែកន្លែងទៅកន្លែងនោះឃើញដូចមាន Khufra ហើយណាណាគាត់ចង់មកកោ buff ចូលឯណា flick ចូលទៅដាក់មួយដាក់ Khufra មកញួរផាំងបាក់កបាត់ឲ្យគ្នាយើងណាណាកន្លែងនេះក៏អត់រួចដែរគ្នាយើងព្រោះអីចូលមកដល់ត្រឹមហ្នឹងឯងអត់អាចបកទៅវិញបានទេចង់និយាយអញ្ចឹងណាហើយមកដល់កន្លែងនេះ Pro យិនគេចង់មកកាក់ lane យើងប៉ុន្តែយើងកុំសូវខ្វល់មួយ Pro យិននេះពេកយើងមក clear អា minion អាទៀសនេះសិនទៅដើម្បីយក level 2កុំឲ្យចាញ់ level របស់យិនច្រើនពេកអញ្ចឹងណាឥឡូវមកដល់កន្លែងនេះគឺយើង level 4ឯគ្នាយើងគឺថា total ចេញល្មមមកយើងជា HP គឺយើងកុំទៅណាចោលអា total ហ្នឹងអាយ៉ាកន្លែងនេះថេងហក់ទៅដាក់មួយទៀតមកគឺថាងាប់យិនមួយបាត់ដល់គ្នាយើងហើយចំណែកណាណាក៏អត់រួចខ្លួនដែរបាទព្រោះអី Fanny យើងហោះទៅឆាបឆ្វេវងាប់បាត់អញ្ចឹង Khufra ក៏អាចរត់រួចបានបាទកាត់មកដល់កន្លែងនេះគឺថាមានការដាក់ emoji ការ recall ឌឺដងគ្នាលេងលេងអីបន្តិចបន្តួចអីអញ្ចឹងណាបែបលក្ខណៈ friendly អញ្ចឹងណាហើយ Pro យិននេះក៏ចូលមកធ្វើ recall ឯណា treat treat ខ្ញុំ recall ដែរតែជាតេសតេសមកញួរលេងលេងអញ្ចឹងណាអឺ sorry ផង bro អើយដោយសារខ្ញុំបញ្ញាប់ឡើង glory អញ្ចឹងហើយខ្ញុំអត់នៅបាន recall យូរទេវាយហើយ បាទចូលមកដល់កន្លែងនេះគឺខ្ញុំគិតថាខ្ញុំតេស្ត Khufra លេងលេងមកញួរពីញួរអញ្ចឹងណាប៉ុន្តែមានអី Khufra ផ្ទះខ្ញុំចូលក្នុង turret ប៉ុន្តែអត់ជាប់ទេបាទគឺថាខ្ញុំអាចចេញមកវិញបានអញ្ចឹងណាហើយដល់កន្លែងទៅនោះឃើញអាមុនគេមកដែរតទៅពេលអញ្ចឹងខ្ញុំចេះថាវាយវាយទៅកន្លែងនេះគឺថាគ្នាគេមក4ខ្ញុំពីរអ្នកកតុកកចាទេបាទគឺថាវាយតស្តាំងហ្មងប៉ុន្តែកតុកកចាហក់មកគឺថាងាប់មួយតែម្ដងខ្ញុំមិនសោះជាមួយដៃដល់គ្នាខាងគេវាយខ្ញុំអត់ងាប់មិនដឹងណាណានោះខឹងចិត្តប្រមាប៉ុន្មាននេះគ្នាយើងនោះដេញតាមខ្ញុំប៉ុន្តែវាយអត់ងាប់អាមិញហ្នឹងគឺថាណាណាដេញវាយយើងនៅសោះជាមួយដៃអត់ងាប់ឥឡូវហ្នឹងយើងមកព្រួតវាយណាណាវិញដើម្បីសងសឹកអីអញ្ចឹងណាឈូហក់ធាក់នៅក្នុង turret មកទាំងអស់គ្នាគឺថាតម្រង់ឆៅតម្រង់គ្នាយើងឥឡូវខ្ញុំដាក់ថែមមកញួរទៀតគឺថាស្លែនណាណាមួយបាត់ហើយហើយកាន់មកដល់កន្លែងនេះក៏គេអាមុនដើរតែឯងមានណាតេសមកញួរពីញួរចង់រត់ទៅណាសើសាច់នេះគ្នាយើងសើសាច់ហើយកន្លែងហ្នឹងដែរគឺយើងបានជាមួយនឹង Lord តែគ្នាយើងហើយកតុកកចាគាត់ហក់ចូលទៅដល់ក្នុង turret ហ្មងគឺថាអត់មានខ្លាចអីទេដោយសារតែពួកយើងសិតតែជា hero ប្រភេទតាន់តាន់អញ្ចឹងគឺចូលវាយដល់ក្នុង turret ហ្មងគឺអត់ខ្លាចទេហើយកន្លែងនេះដែរគឺថាមីយ៉ាបាញ់យកបាញ់យកហ្មងគឺថាបាញ់អលតែម្ដងអ្នកនរគ្នាហើយហ្គេមយើងក៏ឈ្នះត្រឹមហ្នឹងទៅគ្នាយើងដោយសារ Lord មកដល់ត្រឹមហ្នឹងហើយខាង enemy ទប់អត់ជាប់ទេគឺទីបំផុតហ្នឹងគឺខ្ញុំក៏បានឡើងទៅដល់ glory នឹងគេហើយគ្នាយើង។